បាទអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនបាទពូជនេះឲ្យឈ្មោះថាពូជមន់យូណានរោមទឹកដោះគោពូជនេះបាទបងប្អូនពូជនេះពូជថ្មីហើយអាយុចាស់ខែហើយឈ្មោះពេញជាន់ហើយហើយមេចិត្តរោមពងបណ្ដាបណ្ដាបាទអញ្ចឹងមេតម្លើងពងបានអាតើពងបានដូចជាមួយក្រុមហ្នឹងទៅចាប់ដើមពងនេះមកពូជរត់ទៅកោនពងធ្លាក់ហើយបាទអញ្ចឹងឈុតនេះគឺគំឈុតថ្មីទេបាទបាក៏ពេញជាន់តម្លើងពេញជាន់ណាបាទហើយឯនោះមេបងប្អូនឃើញណាបាទពណ៌ទឹកដោះគោបាទអញ្ចឹងពុកម៉ែបងប្អូននៅកន្លែងខ្ញុំមានពូជច្រើនប្រភេទណាពុកម៉ែបងប្អូននៅកន្លែងខ្ញុំមកឃើញទៅណាក៏សត្វមន់ណាបាទសត្វតំណបាទខាងក្នុងខាងក្រៅជុំវិញទាំងអស់គឺសត្វសត្វបាទអញ្ចឹងពុកម៉ែបងប្អូនតែគាត់ចង់បានពូជនេះកំភ្លេចណាបាទការទួតថាពូជមន់ជូណានទឹកដោះគោចង់បានតូចក៏មានដែរបាទបងប្អូនចង់បានឈុតមួយបានក៏បានដែរបាទអរគុណសាច់ខ្មៅក្រឹបបងប្អូនសាច់ខ្មៅក្រឹបបាទជួបគ្នានៅវីដេអូបន្ទាប់ណាបាទ